រៀនទាំងអស់គ្នានមោតាសៈភគវតោអរហតោសម្មាសម្ពុទ្ធាសនមោតាំងសៈភគវតោអរហតោពុទ្ធាសនមោតាំងសៈភគវតោអរហតោសម្មាសម្ពុទ្ធាសអញ្ចឹងយើងសិក្សាមេរៀនបាលីវេយ្យាករណ៍ម៉ោងទី2ថ្នាក់បំពន់ជាបន្តចាំសាមញ្ញយើងរៀនដល់វិសេសនុត្តរបទហ្នឹងហើយចឹងយើងសង្ខេបមេរៀនសិនមុននឹងទៅសមាសគឺជាការបំព្រួញស័ព្ទពីរឲ្យទៅជាឲ្យទៅជាមួយបទនាមស័ព្ទពីរបទឲ្យទៅជាបទមួយដោយមានការលុបវិភ័តចេញហើយតក៏មានមិនលុបវិភ័តហើយតក៏មានហ្នឹងហើយដែលបាលីហៅថាលុតសមាសនិងអលុតសមាសហ្នឹងហើយសមាសនោះទៀតសោតនេះដែលត្រូវចាំនេះឈ្មោះវាប៉ុណ្ណឹង6ហ្នឹងហើយកម្មធិរិយសមាសមួយទៅតិគុសមាសមួយតបពុរិសសមាសនឹងមួយតវន្តវៈនឹងមួយអព្យាយិភាវៈនឹងមួយពហុពីហេនឹងមួយ6នឹងឯងឈ្មោះសមាសហ្នឹងតែ6នឹងឯងមេសំខាន់ដែលយើងនឹងរៀនហើយឥឡូវយើងជាក់ស្ដែងយើងរៀនមួយនេះនៅក្នុងកម្មធិរិយសមាសនេះកម្មធិរិយសមាសហ្នឹងចែកទៅចេញជាម៉ានហ្នឹងហើយបណ្ដា6ហ្នឹងយើងរៀនអាមួយនឹងមុនគេមាន6ទៀតនេះកម្មធិរិយសមាសមាន6កម្មធិរិយសមាសសមាសដែរមានការទ្រទ្រង់3ដូចជា3ដូចជាកម្មហ្នឹងហើយបានន័យថាវាបត់2នោះតែកាលណាបត់2វាត្រូវដើរចូលគ្នាហើយអញ្ចឹងដូចជាការដើរចូលបត់កម្មអញ្ចឹងណាវាទៀមទាថាស្អីគេដល់ពេលយើងធ្វើការងារវាជាសកម្មធាតុតែកាលណាធ្វើវាចង់ដឹងថាធ្វើអីគេអញ្ចឹងណាវាអត់ចប់ត្រឹមហ្នឹងដូចគ្នាអញ្ចឹងសមាសហ្នឹងដោយសារបត់2បើបត់1អត់ខ្វល់ទេតែដល់ពេលបត់2វាទៀមទាអឺថាស្អីគេហ្នឹងហើយអញ្ចឹងដូច3ដូចជាកម្មអញ្ចឹងត្រង់3ដូចជាកម្មហៅថាកម្មធិរិយសមាសមាន6យ៉ាងណាអីខ្លះវិសេសនៈពពបទវិសេសនុត្តរបទវិសេសណោភិយបទវិសេសណោបមៈបទសម្ភាវនៈពពបទអវធារណៈពពបទចឹងអាហ្នឹងពេលខ្លះគេដាក់ឈ្មោះកម្មធិរិយសមាសនេះក្រោយនេះវិសេសនៈពពបទកម្មធិរិយសមាសអញ្ចឹងក៏បានដែរវិសេសនុត្តរបទកម្មធិរិយសមាសវិសេសណោភិយបទកម្មធិរិយសមាសវិសេសណោបមៈបទកម្មធិរិយសមាសសម្ភាវនៈពពបទកម្មធិរិយសមាសអវធារណៈពពបទកម្មធិរិយសមាសហ្នឹងអញ្ចឹងគេដាក់កម្មធិរិយខាងចុងហ្នឹងហើយអញ្ចឹងយើងរៀនចប់ពីបទនេះវិសេសនៈពពបទនិងវិសេសនុត្តរបទវិសេសនៈពពបទគឺសមាសដែរណាដែលមានបទវិសេសនៈនៅខាងដើមឬមានបទខាងដើមជាវិសេសនៈដូចជាមហន្តមហាពុរិសោហ្នឹងទៅជាមហាពុរិសោហ្នឹងហើយមិនបងបាទជារូបវកហៈហ្នឹងជាបទសាធារណៈបាទទៅជាមហាព្រោះរូបវារូបស័ព្ទដើមវាមហាអញ្ចឹងវាមានលក្ខណៈនៃការធ្វើទូរូបនៅក្នុងការធ្វើទូរូបសមាសហ្នឹងវាមានការបកតិគេហៅថាបកតិចាសៈសរន្តសៈនៅក្នុងសូត្រសមាសមានហើយបកតិចាសៈសរន្តសៈស័ព្ទណាក៏ដោយដែលធ្វើហើយត្រូវទៅលុបវិភ័តទៀងហ្មងបកតិវាទៅជាប្រកដីអញ្ចឹងណា ចឹងលុបចុះលុបឡើងទៅសល់មហាវិញស័ព្ទដើមវាមហន្តៈអាណាមហន្តៈបាទដល់ពេលលុបចុះលុបឡើងទៅមានប្រកដីទៅជាមហាអញ្ចឹងណាបាទវាដូរ អញ្ចឹងអាឡៃហ្នឹងក្នុងក្នុង6នឹងទាំងអស់ហ្នឹងក្នុងសូសមៈហ្នឹងមានបញ្ចូលដែរលោកគ្រូសមៈ បាទធ្វើរូបប្រកដីធ្វើរូបសមាសឲ្យប្រកដីវិញនាមស័ព្ទអីហ្នឹងណាហ្នឹងហើយតែអញ្ចឹងវាអត់មានរូបនេះវានៅទាំងដុលមកវិញឯងអញ្ចឹងត្រូវការធ្វើរូបឲ្យមកប្រកដីដើមវិញអាបានភ្ជាប់ជាសមាសបានដូចជាណាមហាបរិស័កអាដូចជាអីគេស័ព្ទអាស័ព្ទបរិសោអញ្ចឹងស័ព្ទបរិសោហ្នឹងក៏ជាបទដែលយើងត្រូវស័ព្ទបរិសោប្រែថាម៉េចបរោះដែលស្ងប់អញ្ចឹងណាអញ្ចឹងជាសមាសអីគេឥឡូវយើងនិយាយក្នុងក្របខ័ណ្ឌនេះហើយខ្ញុំនឹងលើកឧទាហរណ៍ខ្លះ2 3ទេអត់លើកអីច្រើនទេលើកតែ2 3ទេហ្នឹង នោះពិសេសសនៈពុកបត ហ្នឹងហើយអញ្ចឹងយើងមើលមកអាឥឡូវសេនៅនេះហ្មងសន្តោ សន្តោ បរិសោទៅជាសัพពរិសោបាទផ្លាស់សន្តៈជាស័កជាផ្លាស់សន្តៈជាស័ក អូដល់ពេលសន្តៈផាត់ជាស័កវិញ បាទ ទៅជាស័កបរិសោ ទៅជាសัพពរិសោ ចិនឆ្នាំទៀតម៉ែខ្លះតែធ្វើជាគូន ឃើញអញ្ចឹងសัพពរិសោតាមពិតបរោះហើយសន្តៈហ្នឹងមកពីអាស័កហ្នឹងមកពីសន្តសន្តៈសន្តៈប្រែថាអ្នកស្ងប់រងាប់ស្ងប់រងាប់មិនអ្នកថ្មឹងថ្មឹងមែន អត់ទេ អត់ទេស្ងប់អីគេហ្នឹង ហ ហើយ កន្លែងហោ យកឲ្យសុក្រិតទៅគឺព្រះអរហន្ត ចាព្រះអង្គ យកឲ្យសុក្រិតទៅគឺព្រះពុទ្ធ ព្រះពុទ្ធ ណា ចា ហ្នឹងហើយឲ្យសុក្រិតទៅគឺព្រះពុទ្ធហ្នឹងឯងបន្ទាប់ពីព្រះពុទ្ធមកគឺអីអគ្គសាវកពុទ្ធអាបច្ចេកពុទ្ធអគ្គសាវកពុទ្ធដល់ហើយសុំត្រឹមសិល5សិល8ហ្នឹងទៀបបំផុតតោះណាវាមានតាមដាប់អញ្ចឹងណាសัพពរិស័កហ្នឹងសន្តៈហ្នឹងយកឲ្យទីបំផុតដោយឧក្រិដ្ឋទៅគឺនិព្វានគេតាមទីកន្លែងដែលលោកសំដៅដល់អញ្ចឹងទៅអញ្ចឹងណាអើដែលហើយទៅយើងគ្រាន់ជាងអ្នកអសប្បុរសហើយមិនធ្វើបាបថាមានសិល5សិល8ហ្នឹងគឺសប្បុរសហើយដើរចូលកន្លងសត្វសប្បុរសហ្នឹងគឺកន្លងទី1សិល5សិល8ហ្នឹងតោះនេះហ្នឹងក៏ហៅថាសត្វសប្បុរសដែរអ្នកស្ងប់ប៉ុន្តែយើងដើរកន្លងផ្លូវរបស់សប្បុរសឃើញទេពាក្យហ្នឹងវាអញ្ចឹងមែនអ្នកថ្មឹងថ្មឹងមឹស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 ឯណា អានេះបកតិអមទៅលោកគ្រូ អាចាំតិចទៀតដល់ហើយចង់និយាយកូនតាន់យល់ដែរបាទសัพពរិសៈប្រែថាអ្នកស្ងប់វកហថាសន្តោបរិសោប្រែបរិសោរីបរោះសន្តោស្ងប់សัพពរិសោឈ្មោះសัพពរិសោសัพពរិសោបរោះដែលស្ងប់ហ្នឹងហើយអឺវាមានតាំងកម្រិតដូចខ្ញុំនិយាយមកអញ្ចឹងណាលំដាប់ដោយតាំងពីអ្នកដែលមានសិលជាដើមឡើងទៅហៅថាសប្បុរសអឺយករហូតដល់ទីបំផុតខ្ពស់បំផុតគឺព្រះពុទ្ធអញ្ចឹងណាសប្បុរសហ្នឹងគឺព្រះពុទ្ធអាហ្នឹងយកកំពូលនៃសប្បុរសព្រះពុទ្ធឈ្មោះថាជាកំពូលនៃសប្បុរសអស់តែមកពុទ្ធហ្នឹងឯងដែលសប្បុរសហ្នឹងតែយើងនេះក៏ចាត់ចូលក្នុងសប្បុរសដែរព្រោះអីយើងឆ្ងាយចាកអំពើអាចងេងចងាងពីជនពាលិហវ៉ាសែទាំងអស់ហ្នឹងឃើញទេ ហ្នឹងហើយអញ្ចឹងក៏ជាសប្បុរសតាមគុណធម៌តាមកម្រិតរបស់យើងអញ្ចឹងទៅតោះណាណាអញ្ចឹងវាមានតាមសំគួរបងហ្នឹងហើយអត់តន់លោកមិនថាបានដល់ស្អីទេគាត់ថាស្ងប់ហើយស្ងប់ហ្នឹងនិយាយទៅគឺស្ងប់រាប់ចាប់តាំងពីសិល5សិល8សិល10ហ្នឹងសាមណេរភិក្ខុឃើញធម៌វាមានកម្រិតខុសគ្នាហ៎ខុសគ្នាហ្នឹងហើយហ្នឹងគេហៅថាសម័យគេ អើយវិសេសនៈគុណប វិសេសនៈពបត្រង់ណាជាវិសេសនៈសន្តោស្ងប់ណាដែលស្ងប់ ចា ណាបរោះនោះគឺជានាមស័ព្ទអញ្ចឹងភ្ជាប់ចូលគ្នាមកទៅជាស័ព្ទបរិសោឃើញទេអញ្ចឹងគេតដោយការលុបលុបវិភ័តចេញហើយផ្លាស់សន្តៈជាស័កចាំប៉ុណ្្នឹងសិនបានហើយហ្នឹងហើយផ្លាស់សន្តៈទាំងមូលជាស័កអឺអាអញ្ចឹងហ្នឹងហើយណូតតិចទៅផ្លាស់សន្តៈជាស័កអឺដូចជាសទ្ធម្មៈ ចង់ដឹងចង់ដឹង ដូចសទ្ធធម៌ព្រះសទ្ធធម៌សទ្ធធម៌ហ្នឹងក៏ដូចគ្នាមកពីសន្តៈនិងធម្មៈដូចគ្នាអញ្ចឹងគេផ្លាស់សន្តៈជាស័កអាហ្នឹងតម្រួតទៅសតិសៈទេភាវៈមកសូត្រសន្ធិយើងនោះ អាហ្នឹងតម្រួតដើម្បីឲ្យស្រួលអាន ហ្នឹងហើយស្រួលអានសុខចារណៈអីចឹងទៅអញ្ចឹងណា ចា អត់ចម្លែកទេអាហ្នឹងអញ្ចឹងណា ចា ដើម្បីស្រួលមកអញ្ចឹងស័កបរិស័កវាអានទៅដូចអត់សុបអត់សុបមាត់ណា ចា វាអត់សុបមាត់អញ្ចឹងស័ព្ទបរិស័កទៅជាស័ព្ទធម្មៈអញ្ចឹងស័កអឺធម៌របស់សប្បុរសសន្តៈសន្តានាងអីចឹងទៅអឺហើយសន្តៈនោះគឺយកពពុទ្ធមកធម៌របស់ពពុទ្ធហ្នឹងហើយសប្បុរសក្នុងទៅនោះគឺយកព្រះពុទ្ធណាព្រោះមានតែធម៌ព្រះពុទ្ធទេព្រះសម្មាសម្ពុទ្ធទេដែលមានជំរាលចូលដល់វិមុតតិរសធម៌ព្រះអង្គមានរសតែមួយឯងអត់មានច្រើនទេរសមានតែមួយគត់គឺវិមុតតិរសហ្នឹងហើយវិមុតតិរសគឺព្រះនិព្វានប៉ុន្តែមុនដល់ហ្នឹងដល់ហើយទៅសម្បត្តិមនុស្សទេវតាព្រហ្មហ្នឹងមានទាំងអស់ប៉ុន្តែជំរាលជំរឿព្រះអង្គគឺយកដល់វិមុតតិរសហ្នឹងហើយទីសារណៈគ្រូលើកមកមិញអញ្ចឹងណា សារណៈហ្នឹងជាទីពឹងគ្រាន់មានសិលហ្នឹងទីពឹងបាត់ហើយណាពឹងគឺអីបៀតបៀននៅសារណៈប្រែថាបៀតបៀនបៀតបៀនមិននៅអបាយភូមិហ្នឹងបៀតបៀនអបាយភូមិដោយសិលអអីទៀតបៀតបៀននៅវត្តអតុកដោយបញ្ញាអញ្ចឹងពាក្យថាសារណៈមានសរុបរួមគឺសិលសមាធិបញ្ញាតាមកម្រិតយ៉ាងឃើញទេយកជំរឿជំរាលពិតប្រកបឲ្យជ្រៅទៅគឺនិព្វានសារណៈប្រែថានិព្វានមិញណាណាឃើញនិព្វានបៀតបៀនអីគេបៀតបៀនវត្តតុកណាអញ្ចឹងមានអឺជំរាលយ៉ាងដល់ពេលយើងរៀនយើងចេះបល័យយើងដឹងជំរាលហ៎ ចា ហ្នឹងហើយអូខេអញ្ចឹងសន្តោបរិសោសัพពរិសោពពៈបរោះពពោបរិសោនេះឧទាហរណ៍ឲ្យបាច់ចាំនេះអាប៉ុណ្្នឹងដឹងពពោបរិសោទៅជាពពៈបរិសោបរិសោរីបរោះពពោខាងដើមពពៈបរោះតើនេះ ពពោបរិសា អឺពពោបរិសោ ទៅជា ទៅជាពពៈបរិសោខ្មែរយើងមិនយកមកនិយាយហ្នឹងហើយហើយខ្មែរយើងរិស័កយើងអត់ដាក់រិទេដាក់លុបអ៊ីរបស់គេចោលទៅជាបុរសឃើញទេអឺបល័យគេរិស័កបរិស័កអញ្ចឹងខ្មែរយើងពេលខ្លះខូចដែរយកពាក្យគេយកមកកលៃកលៃអឺហ្នឹងហើយបល័យមិនចំបល័យសំស្ក្រឹតមិនចំសំស្ក្រឹតកូនកាប់ណាវាអញ្ចឹងហ៎ខ្មែរចាអាហ្នឹងជាសមាហិគេ អឺ ពិសេសនៈពពៈបតហ្នឹងហើយចេះយើងប្រែមកមិនបានដឹងវិសេសនៈពពៈបតយើងមើលលើតួសេចក្តីអពពៈបរិសោគួរប្រែថាម៉េចខាងដើមបរោះឬយើងប្រែខ្មែរមកយើងឃើញហើយគួរតែចងជាសមាសអីមុននឹងយើងដឹងថាជាវិសេសនៈពបតយើងមើលលើរូបស័ព្ទហ្នឹងតើប្រែទៅវាចេញអត្ថយ៉ាងម៉េចវាហុចសេចក្តីយ៉ាងម៉េចយើងមើលទៅយើងដឹងហ่ะថាអូពពៈបរោះបរោះខាងដើមអញ្ចឹងអានេះ វិសេសនៈពបតនេះពពៈมันជាវិសេសវិសេសនៈហ្នឹងណាអញ្ចឹងរំលឹកមេរៀនតិចប៉ុណ្ណឹងសិនណាហើយតទៀតវិសេសនុត្តរបទអញ្ចឹងតដោយអឺលោកវិភ័តហ្នឹងក៏មានតដោយលោកចេញចនៈខ្លះនេះក៏មានដែរនេះកុជិតានេះនេះហ្នឹងហើយលុបឆេតានេះចោលនេះហ្នឹងអញ្ចឹងក៏មានណាហ្នឹងហើយរៀនទៅរៀនច្រើនទៅលែងឆ្ងល់ហើយឥឡូវហ្នឹងឆ្ងល់ណាស់ប៉ុន្តែឆ្ងល់ទោះបីពយល់និយាយមិនក៏អត់យល់ដែរខ្ញុំតែតែលើករឿយៗយើងពយល់មិនក៏មិនយល់ដែរអញ្ចឹងអត់ពយល់ហ្មងទុកឲ្យរៀនឲ្យចប់ចាំថាខ្ញុំរៀនទៀមទាទៅចប់ឯងខ្ញុំទៀមទាទៅចប់ឯងអត់ទៀមទាយកចេះទេព្រោះពយល់ហើយពយល់ក៏អត់ចេះដែរហ្នឹងបាទនេះលោកថាសមាសនេះជួនងាក់ជួនណាលោកលុបអក្ខរៈរបស់បទវិសេសនៈចេញខ្លះឬលុបហ៎ហ្នឹងហើយហ្នឹងហើយបាទលុបខ្លះហ្នឹងពាក្យនឹងមួយតំណាងឲ្យរូបស័ព្ទហ្នឹងអញ្ចឹងទិដ្ឋិដែលបណ្ឌិតគួរគួរពើវិសេសនៈពពៈបាទវិសេសនុត្តរបទម្ដងណាកម្មធិយសមាសដែលមានបទវិសេសនៈនៅខាងចុងប្រច្រាស់គ្នាវិញមកហ្នឹងឧទាហរណ៍ម៉េចនេះបរិសោឧត្តមោបរិសុទ្ធមោរូបសម្ដេចលោកអញ្ចឹងយើងអឺណាបរិសុទ្ធមោបល័យហ្នឹងវាអឺភាសាហ្នឹងវិសេសណាពីយើងធ្លាប់ថា adjective យើងដាក់ខាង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 មុខនឹង adjective ដាក់ខាងក្រោយខ្មែរយើងណា adjective ដាក់ខាងមុខអង់គ្លេសក៏ចឹងដែរដូចជា beautiful girl ចឹងទៅមែនទេ beautiful girl good boy ចឹង beautiful គេដាក់ខាងខាងដើម girl ខាងចុងចឹងហ្នឹងហើយយើងស្រីឲ្យបានស្អាតឃើញឃើញស្ទៀងបល័យហ៎បល័យចឹងប៉ុន្តែបល័យអាខាងមុខនេះក៏មានដែរតែអង់គ្លេសអត់ទេអត់មាន girl beautiful ទេមែនទេហ្នឹងហើយបល័យពិសេសយ៉ាងដាក់កណាក៏បានដែរតាមសំគួរណាតាមសំគួរហ្នឹងហើយអញ្ចឹងបរិសោរីបរោះឧត្តមោប្រសាឬឧត្តមបរិសុទ្ធមោឈ្មោះបរិសុទ្ធមោបរិសុទ្ធមោបរោះឧត្តឧត្តមបរោះខ្ពង់ខ្ពស់ហៅថាវិសេសនៈវិសេសនុត្តរបទកម្មធិរិយសមាសហ្នឹងហើយចឹងវិសេសនៈនៅខាងចុងឧទាហរណ៍សារីសារីបុត្តថេរោព្រះសារីសារីបុត្រជាថេរៈណាចឹងអាហ្នឹងវិសេសនុត្តរៈវិសេសនុត្តរបទសារីបុត្តថេរោសារីបុត្តថេរោពុទ្ធខោសាចរិយោសារីបុត្តោសារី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 បុត្តោថេរោមកទៅជាសារីបុត្តថេថេរោសារីបុត្តោថេរោយ៉ាច្រឡំទៅជាសារីបុត្តថេរោបុត្តថេរោស្អែតក្រាន់ដាក់ក្រោមមកនេះចឹងយើងប្រែថាសារីសារីបុត្តោរីព្រះសារីបុត្រថេរោជាជាថេរៈហ្នឹងហើយសារីបុត្តថេរោឈ្មោះសារីបុត្តថេរោសារីបុត្តថេរោព្រះថេរៈ អាព្រះសារីបុត្រជាជាថេរៈហ្នឹងហើយចឹងឃើញវិសេសនៈថេរៈនោះជាវិសេសនៈឲ្យសារីបុត្រតោណាសារីបុត្រតោជាវិសេសយៈវិសេសនៈវិសេសយៈក៏បានដែរហ្នឹងយកសារីបុត្រជាវិសេសនៈវិញក៏បានដែរហ្នឹងវិសេសនៈពុបតវិញយើងយកជាឈ្មោះរីថេរៈឈ្មោះសារីបុត្រថេរោជាថេរៈវត្តថេរោព្រះសារីបុត្រជាថេរៈហ្នឹងហើយនឹងតទៀតចប់រំលឹកមេរៀនប៉ុណ្ណឹងណាសេចក្តីច្រើនណាស់យើងទៅរៀនប្រែកពីយើងជួបហើយខ្វះទេគ្រាន់ដឹងត្រួសត្រាសទៅចាំយើងអនុវត្តដូចធ្លាប់ប្រែតាមបើប្រែអីមួយម្ចាស់គ្រូប្រឡងណាហ្នឹងហើយបាទបន្តទៀតណាចូលវិសេសណោភយបទវិសេសណោភយបទវិសេសណោភយបទមកពីវិសេសនៈនិងឧភយៈណាហ្នឹងហើយវិសេសនៈទាំងពីរបទដែលជាវិសេសនៈទាំងពីរហ្នឹងហើយកម្មធរិយសមាសដែលមានបទទាំងពីរជាវិសេសនៈវាវិសេសនៈដូចគ្នាបាទមុនហ្នឹងវាមានបទនាមនាមនាមស័ព្ទផ្ទាល់ដរិចមកផ្ទាល់ហ្មងវាមិនមែនជាការបញ្ជាក់សេចក្តីទេណាដូចជាមហាបរោះអីចឹងសារីបុត្រតថេរោអីចឹងវាមិនមែនជាវិសេសនៈទេណាវាមានវិសេសនៈមួយមាននាមមួយតោះណាជាបទដែលបញ្ជាក់សេចក្តីនឹងមួយហៅថាបទគុណឬហៅថាវិសេសនៈនឹងមួយបទនាមដរិចមកផ្ទាល់មួយតែពេលសមាសមកប្រភេទទៀតនេះវាជាវិសេសនៈទាំងពីរហ្មងណាអត់មានណាប្រធានអាណាទេគឺស្មើគ្នាហ្មងឧទាហរណ៍ហើយមើលមកកម្មធរិយសមាសដែលមានបទទាំងពីរជាវិសេសនៈមានបទឯទៀតជាប្រធានអញ្ចឹងបទទាំងពីរនៅក្នុងតួសមាសហ្នឹងជាតួគុណទាំងអស់ជាតួវិសេសនៈទាំងពីរអត់មានណាជាប្រធាននៃណាទេប៉ុន្តែត្រូវមានបទឯទៀតជាប្រធានហៅថាវិសេសណោភយបទឧទាហរណ៍សីតញ្ចៈអ៊ុនហញ្ចៈសីតនហੰអញ្ចឹងសីតនហៈយើងប្រែថាតិចនឹងនឹងក្តៅណាខ្មែរយើងយកមកនិយាយសីតនហភាពអញ្ចឹងអាកាសធាតុហ្នឹងសីតនហភាពប៉ុន្មានអញ្ចឹងនៃខ្មែរយើងយកតាំងតិចទាំងក្តៅអញ្ចឹងនេះមានបទឯទៀតជាប្រធានអញ្ចឹងវាត្រូវតែមានទីតាំងណាទីកន្លែងទីអីតាមសំគួរហ្នឹងហើយឡើងឲ្យត្រូវនេះសំខាន់ឲ្យត្រូវនេះហើយទីកន្លែងយើងសង្កេតតាមសេចក្តីនៃអត្ថបទឲ្យលោកសេនឹងមកអញ្ចឹងណាហ្នឹងហើយនៃសេចក្តីនោះទៅហ្នឹងលោកឲ្យឋានៈអញ្ចឹងណាយកឋានៈហ្នឹងហើយអញ្ចឹងសេតនហាងវាជាអ្នកបងសកលឹងដល់ឡើងឋានៈមកសីតញ្ចៈអ៊ុនហញ្ចៈសីតនហੰយើងប្រែមកវេលាប្រែយើងត្រូវតែលើកបទណាមួយជាប្រធានមកហើយឋានៈរីទីសីតញ្ចៈត្រជាក់ផងអ៊ុនហញ្ចៈក្តៅផងសីតនហੰឈ្មោះសីតនហੰសីតនហੰឋានៈរីទីសីតនហੰត្រជាក់ផងអរេយើងយកឈ្មោះហើយតាសីតនហੰឋានៈរីទីសីតនហੰត្រជាក់ផងក្តៅផង ម្ដងទៀតអាឋានាងរីទីសីតាំងចៈត្រជាក់ផងអនហាញ់អនហាងចៈក្តៅផងសីតណ្ហាងឈ្មោះសីតណ្ហាងឋានាងរីទីសីតណ្ហាងត្រជាក់ផងក្តៅផងហ្នឹងគឺថាទាំងត្រជាក់ទាំងក្តៅយើងប្រែមិនប្រែទៅណាដែរត្រជាក់ផងដែរក្តៅផងក៏ប្រែទៅតាមសំគួរដល់ភាសាយើង ចឹងលោកគ្រូកន្លែងវិសេសណោពយៈគាត់គឺត្រាដែលវាមានពំវិសេសណពីមកយើងហៅវាថាវិសេសណោពយៈគាត់ បាទ ចឹងមិនគូចឹង ហ្នឹងវាគូគូមិនវិសេសនៈទាំងពីរ ចា ហ្នឹងហើយសំខាន់បទវាជាវិសេសនៈវាអត់មានអាណាបច្ចៈឲ្យណាទេត្រជាក់អត់ខៃទេអត់មែនខៃទេគឺលោកចង់និយាយវិសេសនៈពីរតែម្ដងអញ្ចឹងណាឥឡូវខ្ញុំលើកឧទាហរណ៍ផ្សេងមកនិយាយណាឧទាហរណ៍ផ្សេងមកនិយាយម្ដង ចាលោកគ្រូឧទាហរណ៍ផ្សេងលោកគ្រូ ហ្នឹងហើយ បើយើងដាក់តាំងផ្លែឈើទាំងដើមហ្នឹងត្រូវអត់ អឺ ផ្លែទាំងផ្កាចាទាំងផ្លែទាំងផ្កាត្រូវលោកគ្រូ អាហ្នឹងមិនវិសេសនៈដាក់ជានាមអីហ្នឹងបើទាំងផ្លែ អាហ្នឹងផ្លែផ្កាអាហ្នឹងវាអឺនាមស័ព្ទ អូ ហ្នឹង បើដាក់អីគេបាក់ផង អឺ ផង បាក់ផងខ្លង អឺខាញ់ចូលហ្នឹងហើយ ទាំងខ្វាក់ទាំង ខាញ់ជៈខុចចូលឥឡូវឧទាហរណ៍ខាញ់ជៈខុចចូលឥឡូវឧទាហរណ៍ហ្នឹងហើយខ្ចក់ផងកងផង ចាំ យើង នេះ ធ្លាប់លើចាលើកន្លែងខ្ចក់អីយើងធ្វើ អា ខ្ចក់ខ្ចក់យើងធ្វើអឺអើយ ខាញ់ជៈខុចចូលអញ្ចឹងនេះកាត់យើងដើម្បីនេះយើងយើងយើងប្រែមកខាញ់ជៈប្រែថាខ្ចក់ ខ្ចក់ ហ្នឹងហើយខ្ចក់ខុញជៈកមហ្នឹងហើយខុចជៈណាខុចជៈយើងធ្លាប់ឮខុចចត្រាហ៎ណាខុចចត្រាធិរីហ្នឹងលោកកមនាងកមហ្នឹងហើយដូចជាអេតតកៈនៅខាងសម្ដែងធម៌ហ៎អរហន្តឌីអរហន្តណាកមចឹងខុចជៈខាញ់ជៈខ្ចក់ខ្ចក់ហ្នឹងមិនខ្ចក់ គោ អាដើបអាប៉ាំងពាជប៉ាំងពាជណា ទៅស្មានណានេះ ចាំមិនបាត់ គោខ្នងប្រមាណប៉ាំងពី ណាប៉ាំងពាជប៉ាំងពាជណា អូប៉ាំងពីទេណា អូខេមកឥឡូវចងមកអញ្ចឹងខ្ចកក៏ជាវិសេសនៈកមក៏វិសេសវិសេសនៈវាអត់មានច្បាប់នាមហ្នឹងបញ្ជាក់ឲ្យនរណាមួយហើយអញ្ចឹងណាអញ្ចឹងយើងចងវកហៈមកខាញ់ចូលចៈខាញ់ចូលចៈខុចចូលទៅជាខុញខាញ់ជៈហ្នឹងនេះ អូអានេះអើយពីកន្លែងនេះលោកគ្រូត្រូវអត់អឺគីតាក់ណាចាក់សល់ណាគីតាក់ ណាចៈគីតៈបាទ ត្រូវអីសម្រាប់រំផងជ្រៀង ណាចៈគីតៈ គីតាក់ រំអាហ្នឹងមែនទេអាហ្នឹងនាមនាមនាមផ្សេងនាមណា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 ចៈគីតៈអាច្រៀងផងអារំផងណាចៈគីតៈច្រៀងផងរំផងណារំផងច្រៀងផងហ្នឹងរីរីការរំផងរីការរៀងជ្ររៀងអាច្រៀងផងអាហ្នឹងនាមអានេះវិសេសនៈវាបទនេះសំដែងវិសេសនៈអូនេះខុញចូលណាស្អោអញ្ចឹងវឹកហៈរបស់វាយើងដាក់មនុស្សសើមកឬបរិបរិសើមកព្រោះប្រែទៅវាវាយើងប្រែមកខុញចាក់ខុចចោអឺកម កម និងអាខ្ចកនិងកមអញ្ចឹងវាបញ្ជាក់ជាសេចក្តីដែលវាបញ្ជាក់ឲ្យគេទេអញ្ចឹងណាណាវិសេសនៈ តែបើយើងយល់ភាសាខ្មែរយើងយល់ហើយណា ដាក់បុរសក៏បានដែរលោក ដាក់អីក៏បានដែរដាក់បរោះក៏បានដាក់បរិសោក៏បានពុកលោក៏បានដាក់ភិក្ខុក៏បានបើក្នុងសាច់លើទីនោះនោះណាអាដាក់មិនក៏បានដែរដាក់បរិសោក៏ដាក់មកអញ្ចឹងដាក់បរិសោយើងប្រែមកថាបរិសោរីបុរសខាញ់ចោខាញ់ចូលចៈខ្ចកផងខុចចូលចៈកមផងអាខាញ់ចៈខុចចូលឈ្មោះខាញ់ចៈខុចចូលបរិសោរីបុរសខាញ់ចៈខុចចូលអាខ្ចកផងកមផង ចកទាំងកោ ណាដាក់ទាំងក៏ទាំងដែរខាញ់ចៈខុចចូល មើលទៅលោកគ្រូទៅសេឲ្យក្តារ សេហើយតែ គាត់ថា ប្រែ អេគាត់ចេះទេ ទៅមកចាប់ដើមមិនលឿន ណែ គាត់ចាប់អីអីអ្នកគ្រូអាតអត់បានទេអ្នកគ្រូអាតអត់បាន ក៏សន្លប់ឈីគាត់ជូបាន អមអមអមចាំកាត់មុំលោត មែនទេតោះណាមិនខ្នងទេមិនខ្នងទេបរិសោរីបរោះខាញ់ចូលចៈខ្ចកផងបាទខ្ចកផងណាខុចចូលចៈកមផងណាចង់ដើរបាក់ពើចបាក់បាក់ពីកប៉ាំងពីកប៉ាំងពីកណាដើរអត់ស្មើណាអាហ្នឹងខ្ចកហ្នឹងហើយ ហើយនឹងក៏ចូលចាក់ហ្នឹង កមបាទបាទ ចកផងចកផងកផង ចាកមផង អីអីទៀត បរិសោរីបរោ អា បរិសោរីបរោ ខាញ់ចូលចាក់ចកផង ខាច់ចូលចាក់ ក៏ចូលចាក់ ខាញ់ចូលខាញ់ចូលខុចចូលឈ្មោះបរិសោរីបរោខាច់ចាក់ចាក់ចូលខាច់ចូលគ្នាខាច់ចាក់ខុចចូលចូលខាច់ចាក់ខុចចូលខាច់ចាក់ខុចចូលទាំងទាំងចកទាំងកោ អឺមតាតទៀតបាទ រីបរោះ បរិសោរីបរោះ ឈ្មោះចាំតិច បាទ គាត់តមួយគាត់ចាក់គាត់ចូលឈ្មោះឈ្មោះអានឹងដែរឈ្មោះឈ្មោះគាត់ចាក់ ជូ ខាញ់ចាក់ខាញ់ចាក់ខាញ់ចាក់គាត់ចូល ចាចាគាត់ដាក់ជូទៅទៅដាក់ទៀត ខាញ់ចាក់ ខាញ់ចាក់ ខាញ់ចាក់ខាញ់ចាក់បាច់ចូលខាញ់ចាក់ ខា ខាញ់ចូលអាបាច់ចូលជើងចោ ជូ ជើងចូលនេះដែរ ជើងចូលបងជើងចូលចូលទាំងពីរចូលទាំងពីរ ចាខាញ់ចាក់គាត់ចូល ជូ ទាំងទាំងចកទាំងចូល ទាំងខ្ចកទាំងកម ចាអាចចក អឺ យើងតាំងទៅទៅ អំទូចរៀនបានរៀនអីខ្លះ រៀនបរិយទៅបានមួយពូឆោវិវត្តដល់មេរៀនទី8ទី9 ក្នុងនេះនៅទេគ្រូ ហឹមហើយយើងរៀនអត់ស្មើគ្នាក៏រៀនអត់ទៅមុខដែរអញ្ចឹងណាហើយអញ្ចឹងរៀនបាក់តិចបើបានស្គាល់វិផតនាមស្គាល់អីទៅយើងស្មើគ្នាណាអញ្ចឹងយើងរៀនហើយកុំទោសថារៀនយឺតព្រោះយើងចាំគ្នាអញ្ចឹងណាមិនមែនគ្រូចង់យឺតទេអេវាអត់ស្មើគ្នាណាហ្នឹងហើយអញ្ចឹងតទៀតណាដូចជាអន្តអន្ធៈពធិរោឥឡូវខ្ញុំលើកឧបមាលើកមួយទៀតមកណាអន្ធៈពធិរោហឹមអន្ធៈពធិរៈវាមកពីអីគេអន្ធៈប្រែថាខ្វាក់ បូកនឹងពធិរៈយ៉ា រៀនទៅអងយកបាក់ផ្សាយ ពធិរៈ តែនេះតន់បានចប់បានតន់ដោនេះឈប់បាច់ញ៉ាំទៅលើតែចប់ចាំនឹងហ្មងមកតាមគេមកតាមគេមករ ត់យើងមិនតាន់យើងរត់ហើយចឹងហ่ะ បើអត់តន់ទៅមើលវីដេអូម្ដងទៀត ណា អន់ប្រូចា យើងប្រែថាម៉េចអន្តៈប្រែថា អន្តៈអន្តៈបាញ់ ងងឹតឬខ្វាក់ពធិរៈប្រែថាថ្លង់អញ្ចឹងថ្លង់និងខ្វាក់អញ្ចឹងវាបញ្ជាក់ឲ្យនរណាមួយហើយមែនទេ ចា ជាបទវិសេសនៈអញ្ចឹងយើងបញ្ចូលមកចុងវង្ហៈមកហឹម អន្ធោចា អន្ធោចៈ ពធិរោចា ពធិរោចៈទៅជាអន្ធៈពធិរោបញ្ចូលចៈនោមក ចំណូលរិជនចំណូលរិជន ចូលណាចូលទៅពុរិសោក៏ពុរិសោមនុស្សសោក៏មនុស្សសោចូលភិក្ខុក៏ភិក្ខុទៅបើភិក្ខុនឹងលោកខ្វាក់ឲ្យថ្លង់តែខ្វាក់ហ្វិនក៏ថ្លង់ពីកំណើតបួសអត់បានទេណា ចា ចាខ្ញុំលើកឧទាហរណ៍ក្រៅពី3យកមកនិយាយអញ្ចឹងណាហ្នឹងហើយនេះវិសេសនៈទាំងពីរវិសេសនៈទាំងពីរអញ្ចឹងយើងឲ្យឈ្មោះថាវិសេសនោធយៈបទហើយវាត្រូវតែមានបទដតីជាប្រធានដាច់ខាតអានេះដាច់ខាតត្រូវតែមានបទដតីជាប្រធាន ខ្ញុំសុំថែ បាទ អមចាំកោ អំទូចចាំស្ដាប់ ចនោរិជនរិជនអន្ធោអន្ធោចារីរីងងឹត ហេរីមិនអត់ទេ អន្ធោចាខ្វាក់ផងអឺពធិរោចា ងឹតក៏បានខ្វាក់ក៏បានដែរប្រែថាខ្វាក់ហ្មងប្រែថាខ្វាក់បាទបាទខ្វាក់ងឹតថ្លង់អន្ធៈខ្វាក់ណា ខ្ញុំខ្ញុំខ្លាចសិនអមចនោរិជនអន្ធោចារងងឹតផងពធិរោចាថ្លង់ផងអន្ធៈអន្ធៈពធិរោឈ្មោះអន្ធៈពធិរោចនោរិជនអន្ធៈពធិរោទាំងងងឹតទាំងថ្លង់ បាទទាំងងឹតទាំងថ្លង់ទាំងខ្វាក់ទាំងថ្លង់ ខ្វាក់ទាំងថ្លង់ ហ្នឹងហើយចឹងពាក្យថាអន្ធៈហ្នឹងចុះក្នុងន័យច្រើន មួយគឺលោកយកអាការខ្វាក់ភ្នែកហ្នឹងតែម្ដងខ្វាក់ភ្នែកមើលអត់ឃើញណាហើយអន្ធៈមួយទៀតគឺខ្វាក់ខួរ ខ្វាក់ខួរបានន័យថាអត់ចេះដឹងអត់យល់ដឹងដូចអន្ធៈបតុជនណា អន្តៈ ហ្នឹងហើយអន្ធៈបតុជនបានន័យថាគាត់ហ្នឹងអត់មានបញ្ញាឃើញទេភ្នែកមើលឃើញមើលឃើញប៉ុន្តែព្រះអង្គហៅថាអន្ធៈបតុជនអត់ឃើញដល់ខណ្ឌអាយតនៈធាតុសច្ចៈអត់យល់សច្ចធម៌អត់យល់ដំណើរនៃសច្ចធម៌ហ្នឹងអាហ្នឹងក៏គេប្រើអន្ធៈហ្នឹងដែរដោយន័យឧបមានៅក្នុងន័យដែលលោកយកហ្នឹងទៅអញ្ចឹងណាបាទទាំងខ្វាក់ទាំងថ្លង់បាទ ជើញ រិជនអន្ធោចាខ្វាក់ផងពធិរោចាថ្លង់ផងអន្ធៈពធិរោឈ្មោះអន្ធៈពធិរោចនោរិជនអន្ធៈពធិរោទាំងខ្វាក់ទាំងថ្លង់ បាទបាទបាទ ចនោរិជនអន្ធៈអន្ធអន្ធោចៈអឺខ្លាក់ខ្វាក់ផងធរោចៈថ្លង់ផងអន្ធោអន្ធៈពធិរោឈ្មោះអន្ធៈពធិរោចនោរិជនអន្ធៈពធិរោទាំង តោះនេះចឹងអឺចឹងយើងឲ្យរៀនសមាសអឺឲ្យយល់ក្នុងបទពេលដែលយើងឧបការៈពេលដែលយើងទៅប្រែធម្មបទប្រែអីទៅយើងអត់ឆ្ងល់ចឹងណាយើងអត់ឆ្ងល់ពាក្យបាលីខ្លះហ្នឹងលោកដាក់មកថាសីតុនហាំងដល់ពេលប្រែពឹបចេញពាក្យថាទីតាំងទីកន្លែងដែលត្រជាក់និងក្តៅអញ្ចឹងយើងឆ្ងល់ចឹងអត់មានឋានណាងផងមិនតែចេញទីគេអ្នកសមាសគេមានភ្នែកអ៊ូខុងគេមើលឃើញថាអាហ្នឹងជាបទសមាសជាបទសមាសគុណវាបញ្ជាក់ឲ្យគេទេជាសេចក្តីទេវាត្រូវតែមានអញ្ញបទហើយអញ្ចឹងណាអឺវាអញ្ចឹងបាទជាសមាសត្រូវមានអញ្ញបទវាជាវិសេសនៈនោះអញ្ចឹងរឿងខ្លះលោកសមាសហ្នឹងឧបការៈអញ្ចឹងធ្វើយើងយល់បើអញ្ចឹងយើងត្រូវថា យើងរៀនអត់ចប់សោះជុំជួយទៅយើងចេះឆ្ងល់ ហ្នឹងហើយឆ្ងល់គ្រប់កន្លែងមិនអញ្ចឹងមិនអញ្ចឹងហូនហ្នឹង ទៅមិនបានដឹង ហ្នឹងហើយ ឡើងសូអស់ហើយ ហ្នឹងហើយ ហើយមើលឡើងសូ បាទ ហើយគេប្រែរកឃើញ អញ្ចឹងយល់បានហើយនេះគឺជាវិសេសណោភយៈបទណាបទទាំងពីរសុទ្ធតែជាវិសេសវិសេសនៈអាហ្នឹងឲ្យឈ្មោះថាវិសេសណោភយៈបទកម្មធិរយៈសមាសឧបលីប្រែបានណា បានតែ ចាស់ប្រែមកញ៉ាអន្ធពធិរោ យើងយឺតយឺតចឹងដល់យឺតយឺតទៅ យឺតយឺតចឹងនៅបានយូរថាទៅលឿនទៅ អាទិរោចៈណាអន្ធៈអន្ធៈពតិរោយណោរីជនអន្ធោចៈខ្វាក់ផងពតិរោចៈខ្លងផងអន្ធៈពតិរោចៈឈ្មោះថា អន្ធពធិរោចៈណាអត់មានចៈទេ អន្ធៈពតិរោយណោរីជនអន្ធៈពតិរោខ្វាក់ផងខ្លងផង បាទអាពូប្រែម្ដងពូអន្ធពធិរោ ខ្លងខ្លងបាទបាទអញ្ចឹងត្រង់អន្ធោនោះយើងចង់ប្រែដែរក៏ប្រែទៅឲ្យចេញជាភាសាខ្មែរយើងណា ចា ហឹម ទាំងខ្វាក់ទាំងខ្លងដល់ស្ដាប់បាន បាទអញ្ចឹងចំណូរិជនអន្ធោចៈដែរខ្វាក់ផងវធិរោចៈដែរថ្លងផងអញ្ចឹងភាសាខ្មែរយើងនិយមប្រែដែរអញ្ចឹងថាហ្នឹងហើយ ថាគេខុសអី ហ្នឹងហើយ យើងអត់ជាប់ យើងដាក់ដែរក៏បានមិនដាក់ក៏បាន ចា តាមសំគួរដល់សេចក្តីសំខាន់យើងយល់ថាអានេះជាបទវិសេសនៈតែប៉ុណ្្នឹងបានហើយអឺដែរក៏បានជាក៏បានគឺក៏បានតាមសំគួរ អានេះបើភាសាអង់គ្លេសភាសាផ្លូវការគឺដាក់ដែរ បាទ បើភាសាក្រៅក្រៅផ្លូវការវិញគឺវាតែចេញ បាទ គេអូអូវីអូឬក៏វិញចេញអា informal ណាអញ្ចឹងតទៀតវិសេសនោភយបទកម្មវិធីសមាសហើយមានច្រើនរូបស័ព្ទទៀតណាអានេះគ្រាន់តែយើងលើកតួយ៉ាងមកឧទាហរណ៍ប្រមាណហ្នឹងទេឧទាហរណ៍មួយទៀតទេ តាមប្រែច្រើនតិចទៅយើងស្ទាត់មាត់ថ្មីថ្មីស្ទាត់មាត់ ស្បមាត់ឲ្យដាក់ឲ្យស្រួល តែប្រែឲ្យស្រួលអង្គការចាប់ផងតានឹងចិត្តស្រាប់ផងណា អត់ចង់អានតាមកន្លែងរបស់ព្រះអង្គហើយយើងអានខុសទៅពាក្យទៅដូចជាយើងមួយពុទ្ធិការបស់ព្រះអង្គអញ្ចឹងយើងអានកន្លែងរបស់យើងយើងអាន អញ្ចឹងយើងឧទាហរណ៍កតាកតាំងកតាកតាំងឧទាហរណ៍មួយទៀតដែលធ្វើហើយនិងមិនតាន់ធ្វើហឹមកតាយ៉ាកតាកតាំងមកពីពាក្យថា ករៈ កតៈនិងអកតៈកតៈ កតាំង អកតាំងកតៈបែរថាម៉េចធ្វើហើយអកតៈមិនធ្វើមិនតាន់ធ្វើអញ្ចឹងពាក្យអង្គវានៅទើអញ្ចឹងវាដឹងថាស្អីគេធ្វើហើយមិនតាន់ធ្វើកិច្ចការងារអីចឹងទៅអញ្ចឹងណាអញ្ចឹងវាត្រូវវិសេសនៈដែរវាជាបទវិសេសនៈបាទ បានចូលកម្មម៉ាំងក៏បានកិច្ចចាំងក៏បានអឺសេនាសនំក៏បានសាច់ចិត្តក្នុងទីនោះដែលលោកនិយាយអញ្ចឹងកតាញ្ចៈ កតាំងចា អកតាញ្ចៈ ចា សារខ្លះខ្លះលហិត អញ្ចៈទៅជាកតាកតាំងកិច្ចចាំងកតាកតាំងវកហៈអញ្ញបតមកកិច្ចចាំងកិច្ចការងារអញ្ចឹងកតាកតៈជាបតសមាសហ្នឹងហើយ វិសេសណោភយៈ វិសេសណោភយៈបាទ ចឹងកតាកតៈចឹងគេគេចេះសមាសគេប្រែមកអាកតាកតាំងរីកិច្ចដែលធ្វើហើយនឹងមិនតាន់បានធ្វើគេគេប្រែចេញកិច្ចបាត់ហ្នឹងគេចេះសមាសគេមើលធ្លុះគេមើលដឹងដល់អញ្ញបតទៀតហឹមចឹងសមាសរៀនសមាសវាជំនួយចឹងដល់ការទៅប្រែបើយើងអត់ចេះសមាសទេឆ្ងល់ហ៎ចុងកិច្ចហ្នឹងគេប្រែចេញពីណាមកមិនព្រមដាក់ពាក្យថាកិច្ចចាក់មកផងយើងចេះជំនះ ចាំមកថាត្រូវរៀនត្រូវស្គាល់សមាសត្រូវស្គាល់តថិតអីទាំងអស់ហ្នឹង សូវឲ្យពាក្យនឹងនិយាយរហូតនឹងយំ ហ្នឹងហើយអត់មានមកមិនគេប្រែចេញកិច្ចមកឆ្កុយឆ្កុយអញ្ចឹងទៅហឹមយើងឆ្ងល់ដោយសារអាហ្នឹងជាបទសមាសហើយបទសមាសយើងនេះទៀតធុញយើងស្ដាប់ទៅចំស្អីគេសមាសហ្នឹងហើយយើងទៅរៀនសន្ធិនឹងនាមហ៎ពេលនិយាយបទសមាសឃើញបាក់បញ្យលហ៎បាក់បញ្យលប្រាប់ណាចឹងមកថាវាត្រូវដើរមកត្រួស អញ្ចឹងកតាញ្ចៈ កតាកតាំងរីកិច្ចដែលគេធ្វើហើយនឹងមិនតាមបានធ្វើធ្វើហើយផងនឹងមិនតាមបានធ្វើផងនឹងមិនតាន់ធ្វើផងអាយើងប្រែមកណាគេប្រែបាន អើយកាម៉ាំងរីកច្ចាំងរីកិច្ចកកតាញ្ចៈរីកិច្ចធ្វើហើយ ហេអត់មានរីកិច្ចធ្វើហើយទេព្រោះយើងប្រែចេញអញ្ញបតប្រធានគឺកិច្ចចាំងហើយហើយប្រែម្ដងទៀតមក អញ្ចឹងអឺសូមស្មាត់ស្ដាប់នៅគ្រូកិច្ចចាំងរីកិច្ចកតាញ្ចៈកិច្ចធ្វើហើយ អត់ទេអត់យកកិច្ចទៀតទេប្រែចេញតែវិសេសនៈមក ចាក់ចាក់ចាក់ធ្វើហើយមិនតបានធ្វើ កតអឺកិច្ចចាំងរីកិច្ចកតាញ្ចៈធ្វើហើយ ធ្វើហើយផង អឺធ្វើហើយផងអកតាញ្ចៈមិនទាន់ធ្វើ ហើយផងបាទ អឺកតាកតាឈ្មោះកតាកតា ហ្នឹង កិច្ចចាំងរីកិច្ចកតាកតាធ្វើហើយធ្វើហើយផងមិនទាន់ធ្វើហើយផង ហ្នឹងបាទ ចាំងរីកិច្ចកតាំងចៈធ្វើហើយផងអកតាំងចៈនឹងមិនទាន់ធ្វើហើយផងកតាកតាំងឈ្មោះកតាកតាំងកតាកតាំង កិច្ចចាំងរីកិច្ចហៅមកម្ដងទៀតកតាកតា កចាំងរីកិច្ចកតាកតាំងធ្វើហើយផងមិនទាន់ធ្វើហើយផង ហ្នឹងដែរធ្វើហើយផងមិនទាន់ធ្វើផងអញ្ចឹងបាទ កចាំងកិច្ចកតាំងចៈធ្វើហើយអកតាំងចៈមិនទាន់អកតាកតាំងចៈធ្វើហើយផងអកតាំងចៈមិនទាន់ធ្វើហើយផងអកកតាកតាំងចៈអកតាំងចៈកចាំងកិច្ចកតាំងចៈកតាំងចៈអកតាំងចៈធ្វើហើយផងមិនទាន់ធ្វើហើយផង បាទអញ្ចឹងខ្ញុំសុំនិយាយកន្លែងនោះតិចត្រង់ហ្នឹងយើងប្រែអញ្ចឹងចេះតែបានហើយតែបើវេយ្យាករណ៍ប្រែអញ្ចឹងអត់ត្រូវទេចាំតែកន្លែងកតាំងនេះដែលដែលគេធ្វើហើយផងវាត្រូវចេញបត់ពាក្យដែលគេជាកម្មអញ្ចឹងណាហ្នឹងហើយណាកិច្ចចាំងរីកិច្ចកតាំងចៈដែលគេធ្វើហើយផងអកតាំងចៈដែលគេមិនតាន់ធ្វើផងមិនតាន់ធ្វើហើយផងអញ្ចឹងព្រោះវាជាបត់ដែលប្រកបដោយកម្មវាត្រូវមានអ្នកណាមួយចូលមកធ្វើតោះណាដែលគេធ្វើហើយផងដែលគេមិនតាន់ធ្វើហើយហើយផង មកខ្ញុំចេះតែបលែងទៅសិនណាឲ្យយល់សមាសនេះទេដល់ពេលដាក់ដែរគេទៀតខ្ញុំចាញ់ឆ្ងល់ទៀតខ្ញុំដែរគេណាទៀតណាគេនឹងចាញ់មកពីណាអាហ្នឹងតទៅនិយាយគ្នានៅក្នុងកិរិយាកតកៈឃើញទេដល់ពេលនិយាយអញ្ចឹងហួសសមត្ថភាពយើងបាត់អញ្ចឹងសួរឲ្យខ្ញុំបញ្យល់ឲ្យថ្មីឲ្យយល់បានណាយល់អត់បានហ្នឹងហើយតបច្ច័យចូលក្នុងអត្តកម្មអញ្ចឹងទៅដល់ពេលកម្មយើងឆ្ងល់ស្អីគេកម្មហ្នឹងបើដេញសួរបើយើងរៀនត្រឹមត្រង់ហ្នឹងយើងដេញសួរហ្នឹងហើយ លោករៈចេញនៃជាកតៈអូលោកគ្រូដល់កន្លែងនេះវាជាកិរិយាកតកៈ បាទកិរិយាកតកៈប៉ុន្តែភ្ជាប់ជាជានាមកតកៈហ្នឹងហើយបាទបានព្រោះកតកៈហ្នឹងជានាមណាជានាមបានវាខុសពីអក្សរអត់ទេដាច់ខាតកិរិយាមួយដាច់ដោយឡែកតែឯងមកមានមកភ្ជាប់គ្នាពីរអញ្ចឹងឯងបាទណាគាត់ធំ គាត់ធំខ្លាំងតែបើនាមកតហើយនឹង កិរិយា គាត់វិលគ្នា បាទអាចជំនួសគ្នាបានបំបែកដូចនាមទៀតនោះ ចា កិរិយាខ្ចាត់ណាបំបែកដូចនាមអត់មានទេណាចេះយើងយល់តាមដំណើរហ្នឹងទៅណា ហើយពូម៉ាលីចង់ប្រែប្រើពូនេះ បាទបាទ ប្រែក្នុងអ្នកនេះអត់ពូនេះមករៀនយល់ចេះ យ៉ាង អេកាច់ចាំង កាច់ចាំងចូលអញ្ញបទជាប្រធានមកមិនយ៉ាងកាច់ចាំង រីកេកាត់តាំងចៈដែលគេធ្វើឲ្យផងអកតញ្ចៈដែលគេមិនទាន់ធ្វើផងកតាកតាំងឈ្មោះថាកតាកតាំង កាច់ចាំង កាច់ចាំងរីកេកតាកតាំងដែលគេធ្វើឲ្យផងនិងដែលគេមិនទាន់ធ្វើឲ្យផង បាទត្រូវណាអន្ទូចតណាត់តើនេះអីទេឥឡូវយើងនេះជាអីគេយកឲ្យឈ្មោះថាសមាសអីគេវិសេសណោភយបទកម្មធិរិយៈសមាសហ្នឹងហើយអញ្ចឹងជាឧទាហរណ៍បាទបាទបាទគេធ្វើឲ្យផងអកតញ្ចៈដែលគេមិនទាន់ធ្វើឲ្យផងកតកតាំងកតាកតាកតាំងពូកតាកតាំងកចាំងរីកិនកតាកតាំងដែលគេធ្វើឲ្យផងនិងមិនទាន់ធ្វើឲ្យផង បាទអញ្ចឹងកតាកតាំងយើងអត់ឆ្ងល់មិនទៅជាកតាកតាំងអញ្ចឹងអត់ឆ្ងល់ហ្នឹងហ៎ ចេះហើយកិរិយាកាត់ អរេស្អាតមកពីណាហ្នឹងហើយរូបស្លាកខាងដើមហើយទីកាត់ស្លាកខាងចុងគេវាត្រូវចូលដល់សន្ធិទៀតឃើញគ្រាន់តែពាក្យហ្នឹងមួយវាពាក់ព័ន្ធដល់ណាខ្លះត្រូវយល់សន្ធិត្រូវយល់នាមត្រូវយល់កតកៈឃើញវាច្រើនណា ទីកាត់ស្លាកខាងចុង ហ្នឹងហើយ ហើយទៅសប្តាហ៍វាមកពីករៈធាតុបូកតបច្ច័យ ហ្នឹង លុបរៈទីបំផុត ហ្នឹងហើយ ទៅជាកតៈ ចឹងហើយបល័យយើងទៅរៀនខាងដើមមកយើងថារៀនអត់ចេះមិនចេះបើមិនរៀនមិនតាន់ដល់កម្រិតគេផងបាទពាក្យហ្នឹងមួយវាត្រូវនិយាយច្រើនណាស់ចឹងថាវាត្រូវការពេលស្អីក៏ដោយវាត្រូវការពេលវេលារបស់វាតទៀតចេញចូលមួយទៀតវិសេសណោបមៈបទវិសេសណោបមៈបទ មកពីវិសេសនៈនិងឧបមានិងឧបមៈខ្លះឧជាអោ ហើយយើងអានសិនណាវិសេសណោបមៈបទមានពីរទៀតឧបមាហើយយើងប្រែត្រឹមតែនេះថានេះថានេះកម្មធិរិយសមាសដែលមានវិសេសនៈជាឧបមាប៉ុណ្្នឹងឯងហ្នឹងហើយកម្មធិរិយសមាសដែលមានបទឧបមាជាវិសេសនៈអញ្ចឹងវិសេសនៈតែជាឧបមាហៅថាវិសេសណោបមៈបទហើយមានពីរយ៉ាងដែលត្រូវលើកមកនិយាយមានខាងដៃមានខាងចុងនេះអញ្ចឹងណាមានពីរយ៉ាងគឺដែលមានបទឧបមានៅខាងដើមហៅថាឧបមាពុបបទកម្មធិរិយសមាសអញ្ចឹងណានេះជាឈ្មោះមេគេ អញ្ចឹងក្នុងនោះវាមានពីរកូនចៅឧបមានៅខាងដើមឧបមានៅខាងចុងនេះអញ្ចឹងណាអញ្ចឹងឧបមាពុបបត្តិឧទាហរណ៍ឧបមានៅខាងដើមឧទាហរណ៍សង្ឃੰអ៊ីវៈបណ្ដរាំងសង្ឃៈបណ្ដរាំងខៃរាំងទឹកដោះស្រស់សដូចសាំងទឹកដោះស្រស់សដូចសាំងអញ្ចឹងបណ្ដរាំងប្រែថាអឺសណាបណ្ដរៈបណ្ដរៈសសង្ឃੰអ៊ីវៈបីដូចជាបីដូចជាសាំងពិសេសណាបីដូចជាសាំងពិសេសណាហ្នឹងហើយពិសេសណាជាឧបមាវិសេសណៈនៅខាងដើមណានេះវិសេសណៈសង្ឃៈសង្សង្ឃៈនេះហ្នឹងហើយសនេះក៏ជាបទវិសេសណៈដែរហ្នឹងហើយបណ្ដរៈសហ្នឹងអញ្ចឹងវាត្រូវលោតអញ្ញបទមកនេះហ្នឹងហើយណាសមាសគុណព្រោះអាបណ្ដរៈក៏គុណនាមឲ្យគេណាអញ្ចឹងវាមានអាហ្នឹងសមាសគុណក៏មានសមាសនាមនាមចេះក៏មានដែរនេះអានេះអត់មានចាំបាច់គុណស្អីទេគឺខ្លួនឯងតែម្ដងនេះហ្នឹងនាមតែម្ដងវាមាននាមជាតួរូបនៅក្នុងហ្នឹងឲ្យឃើញតែម្ដងអត់ចាំបាច់លោតអញ្ញបទទេនរៈសីហៈហ្នឹងណាណាហើយមើលត្រឹមនេះសិនអញ្ចឹងឲ្យតែសមាសណាដែលសំដែងគុណអញ្ចឹងត្រូវតែលោតអញ្ញបទមកតាមសំគួរខៃរាំងរីទឹកដោះស្រស់បណ្ដរាំងដែលសឬដសដដែរហ្នឹងវាជាវិសេសណៈជាសំនួនខ្មែរណាសង្ឃាំងអ៊ីវៈបីដូចជាជាសាងជាទៀតនេះវិសេសណៈដែរអញ្ចឹងវិសេសណៈដូចគ្នាប៉ុន្តែអានេះវិសេសណៈនៅខាងខាងដើមហ្នឹងហើយចឹងយើងប្រែថាខៃរាងរីទឹកដោះស្រស់បណ្ដរាងដសសង្ឃាំងអ៊ីវៈបីដូចជាសាងខៃរាងរីទឹកដោះស្រស់បណ្ដរាងឈ្មោះបណ្ដរាងខៃរាងរីទឹកដោះស្រស់បណ្ដរាងអសដូចជាសាងហ្នឹងអញ្ចឹងវាអានេះគេឲ្យឈ្មោះថាឧបមាពុបបត្តិកម្មធិរយៈសមាសហ្នឹងហើយឧបមាពុបបត្តិកម្មធិរយៈសមាសបាទខៃរាងរីទឹកដោះទឹកដោះស្រស់រីខៃរាងរីទឹកដោះស្រស់សាំងសង្ខាងបណ្ដរាំងបណ្ដរាំងបណ្ដរាំងដសសង្ខាងអេវៈសង្ខាងអ៊ីវៈសង្ខាងអ៊ីវៈបីដូចជាសាងសង្សង្ខៈបណ្ដរៈខៃរាងរីខៃខៃរាងរីទឹកដោះស្រស់សង្ខៈបណ្ដរាំងឈ្មោះសង្ខៈបណ្ដបណ្ដរាំងខៃរាងរីទឹកដោះស្រស់សង្ខៈសង្ខៈបណ្ដរាំងសសដូចសដូចសាងបាទសដូចសាងស្រស់សដូចសាងអញ្ចឹងនេះពេលដែលយើងទៅប្រែកាពីយើងឃើញសង្ខៈបណ្ដរាំងសង្ខៈសាំងអត់មានដូចមកហើយហើយបណ្ដរាំងសវិសេសណៈទាំងពីរវិសេសណៈទាំងពីរដូចគ្នាតែនេះវិសេសណៈទាំងពីរប្រកបដោយឧបមាសដូចសដូចណាសដូចសាងលេមើលខាងនេះមួយទៀតអាចថាយល់ហើយគុំគ្នាមកដែលមានឧបមានៅខាងចុងហៅថាឧបមានុត្តរបទឧបមានុត្តរបទគេថានាងឧបមានៅខាងចុងម្ដងឧទាហរណ៍នរោសីហោអ៊ីវៈណានរោមួយ សីហោនឹងមួយអ៊ីវៈនឹងមួយនរៈសីហោនរៈដូចជាសត្វសីហៈហ្នឹងហើយអញ្ចឹងបទនេះវាអត់មែនជាវិសេសនៈអឺដូចខាងលើទេវាមានបទនាមមួយសត្វនៅក្នុងហ្នឹងដែលត្រូវនិយាយតែម្ដងនរៈដូចជាសត្វសីសីហៈនរៈសីហោនរៈវរោជានាមប្រពុតណាតែនាមប្រពុតនរៈសីហៈហ្នឹងអានរៈជនអាជនប្រែថាម៉េចទៀតមែនទេចង់ដឹងវកហៈឥឡូវយើងចូលដល់ហ្នឹងហើយលក្ខណៈមិនចង់ត្រឹមប្រែពាក្យត្រឹមហ្នឹងឯងចង់យល់ដល់វចនដ្ឋៈយល់ដល់អធិបាយដ្ឋៈរបស់លោកទៀតណាណានរៈប្រែថាជននរៈប្រែថាមនុស្សណាប្រែថាបុរសអឺបាទរៈហ្នឹងប្រែថាអឺអ្នកនាំទៅណាអ្នកនាំទៅអ្នកនាំទៅឬអ្នកដល់អ្នករៈហ្នឹងណាមកពីនីធាតអរបច្ច័យអីបើចាំកត់គ្រប់នេះពេកឯងវិលមុខច្រើនពេកអរេណាអញ្ចឹងនីធាតអរបច្ច័យនីធាតចូលក្នុងថានាំទៅហ្នឹងហើយបាទលុបទាំងអស់ទៅកុំឲ្យមានរូបនរៈតាមក្បួនវិជ្ជាករនីធាតអរបច្ច័យនីធាតចូលក្នុងអាចនាំទៅអញ្ចឹងនរៈហ្នឹងវាស្មើនឹងពាក្យថាបុរសព្រោះបុរសប្រែថាម៉េចណាអ្នកបៀតបៀននៅនរកអ្នកញ៉ាំងអឺញ៉ាំងហតីរបស់ខ្លួនឲ្យពេញអ្នកបំពេញបំណងឆន្ទៈរបស់ខ្លួនហ្នឹងណាញ៉ាំងហអាមโนរថរបស់ខ្លួនឲ្យពេញហ្នឹងគេហៅថាបុរសដែរហើយយើងនិយាយស្រួលស្ដាប់តែម្ដងទៅថាបុរសហ្នឹងគឺអ្នកនាំនៅសត្វលោកហ្នឹងឯងទៅកាន់និព្វានប្រពុតបាត់ហើយហ្នឹងហើយហ្នឹងហើយដល់ការថាដល់អញ្ចឹងវាតាមកម្រិតអញ្ចឹងហ៎បាទតាមទីកន្លែងអញ្ចឹងមកថាបុរសហ្នឹងយើងប្រើថាអ្នកបៀតបៀននៅនរកអញ្ចឹងប្រពុតហ្នឹងហើយអញ្ចឹងប្រពុតនាំយើងទៅណានាំទៅនរកមែនអត់ទេនាំទៅកាន់សួគ៌សុគតិសួគ៌រហូតដល់និព្វាននេះជានាមរបស់ព្រះព្រះពុទ្ធអញ្ចឹងនរៈហ្នឹងប្រែអញ្ចឹងអញ្ចឹងណាណាប្រែបានច្រើននាំហ្នឹងគឺនាំអឺព្រោះអ្នកដឹកនាំគេគឺបរោះហ្នឹងឯងពីច្រើនរាប់ត្រឹមតែនេះទៅគឺត្រឹមស្ដេចចក្រហ្នឹងឯងស្ដេចចក្រអត់មានស្រីទេអញ្ចឹងមកថាបរោះហ្នឹងគឺជាភេទប្រសើរពងខ្ពស់ជាងណាហ្នឹងហើយប្រសើរដោយប៉ុនហ្មងចឹងបានបរោះហ្នឹងគេប្រែថាអ្នកបៀតបៀននៅនរកហ្នឹងរាប់ចាំតាំងពីស្ដេចចក្រទៅគឺបៀតបៀនហើយនៅនរកតែកាលណាស្ដេចចក្រកើតឡើងញ៉ាំងពួកអ្នកនគរហ្នឹងឯងឲ្យស្ថិតនៅក្នុងសិល5សិល8អញ្ចឹងអ្នកនគរហ្នឹងបន្ទាប់ពីស្លាប់ទៅទៅកកកុញនៅឋានសួគ៌ទេវលោកបាទម៉េចហ្នឹងបាទហ្នឹងឯងស្ថិតនៅក្នុងធម៌គ្រប់គ្រងចំពោះទ្វីបទ្វីបដតីផ្សេងទៀតនោះ4ទ្វីបទាំង4ព្រោះព្រះអង្គមានចក្ររថហោះទៅតែហ្មងហើយទៅហើយចតុរង្គកសនាទៅជាមួយឲ្យស្ដេចផ្សេងមិនហ៊ានខ្តតជាមួយគេដូចយើងអាមេរិកអញ្ចឹងណាពេលយើងទៅលេងទស្សនកិច្ចទៅវាហោះអាក្បួនវាឲ្យយើងមើលគាត់ឃើញខ្លាចដោយសុំធ្វើកូនចៅហ្មងអត់មានចង់ប្រឆាំងអញ្ចឹងអីនេះយើងនិយាយអ្វីដែលយើងមើលឃើញណាយើងណាតែហ៊ានជាមួយអាមេរិកមែនទេមានសុំធ្វើកូនចៅគាត់ថតជាប់គេហ្នឹងល្អចង់ងាប់ផងមែនទេណាគេមិនទាំងនេះផងគាត់ថតជាមួយគេហ្នឹង មិនតាន់បានសហការរីករាយទេផងក៏ថតជាប់គេបន្តិចហ្នឹងមោទនភាពបាត់ហើយហើយយើងមិនមែនចូលអីគេហៅថាហ្នឹងហើយក្រៅសៃវៀនហ្នឹងក្រៅថតជាប់គេហ្នឹងមោទនភាពចង់ងាប់មិនមែនខ្លាយជាកូនចៅគេពិតប្រាកដផងឃើញទេតែនេះស្ដេចចក្រពិតប្រាកដហ្នឹងគឺចក្ររដ្ឋហ្នឹងផុសឡើងសម្រាប់ស្ដេចចក្រហ្នឹងហ្មងទៅណាទៅណីហ្នឹងគេសុំចុះចូលសុំចុះចាញ់ហ្មងអញ្ចឹងណាដោយសារឯព្រះអង្គសម្បូរបែបណាសម្បត្តិស្ដេចចក្រនៅក្នុងបាតសមុទ្រក្នុងអីហ្នឹងគឺព្រះនីយកររដ្ឋលោកតដៃទៅយកបានណាចង់មកប្រមាណលានប្រមាណពាន់លានក៏បានដែរហើយអញ្ចឹងពួកអ្នកនគរហ្នឹងឯងដោយព្រះអនុរុទ្ធអញ្ចឹងណាព្រះអនុរុទ្ធលោកធ្លាប់កើតជាស្ដេចចក្រដែរតែពេលថ្ងៃមួយលោកអង្គសមាធិនៅក្នុងព្រៃអង្គសមាធិនៅក្នុងព្រៃមានទេវតាមួយអង្គនឹករលឹកគុណលោកដោយសារលោកធ្លាប់កើតជាស្ដេចចក្រហើយខ្លួនឯងបានកំណើតជាទេវតាហ្នឹងអាស្រ័យព្រះអនុរុទ្ធព្រោះព្រះអនុរុទ្ធធ្លាប់គ្រប់គ្រងជាស្ដេចចក្រពត្តិធ្លាប់កើតជាស្ដេចចក្រពត្តិអញ្ចឹងសម័យពុទ្ធអង្គយើងហ្នឹងណាដល់ពេលលោកអង្គុយសមាធិក្នុងព្រៃទៅបែរជាទេវតាហ្នឹងចូលនិមិត្តខ្លួនមកប្រាប់លោកមកឈ្មោះមនីបកាយកទេវតាមកចូលប្រាប់លោកហោហែតាមសេចក្តីរឿងហ្នឹងទៅថាអូខ្ញុំកណាសូមអរគុណនេះចុះដែលព្រះអង្គដែលលោកម្ចាស់នឹងធ្លាប់កើតជាស្ដេចចក្រពត្តិគ្រប់គ្រងនគរទៅឲ្យប្រកបនឹងធម៌ដូច្នេះហើយទើបខ្ញុំព្រះអង្គបានជាទេវតានៅឋាននិមីនរតីជាន់ទី5ប្រាប់លោកច្បាស់ច្បាស់មកហើយដល់ពេលលោកដឹងសេចក្តីហ្នឹងទៅក៏មកទូលពិតព្រះសម្មាសម្ពុទ្ធប្រាប់ដំណើររឿងហ្នឹងទៅអញ្ចឹងណាអញ្ចឹងឯមានអញ្ចឹងព្រោះអីខ្លួនឯងកើតជាទេវតាហ្នឹងអាស្រ័យគុណស្ដេចចក្រហើយលោកធ្លាប់កើតជាស្ដេចចក្រឃើញស្ដេចចក្រហ្នឹងគឺបានឲ្យមនុស្សហ្នឹងឯងស្ថិតនៅក្នុងធម៌ឃើញទេអញ្ចឹងស្ដេចចក្រជាប្រុសឬស្រីជាប្រុសនឹងទៀបបំផុតគឺយកត្រឹមស្ដេចចក្រខ្ពស់បំផុតគឺព្រះពុទ្ធឃើញទេតោះនេះអញ្ចឹងបរោះប្រែថាអ្នកបៀតបៀននៅនៅរួយល់ពាក្យបរោះហ៎ក្នុងន័យបានច្រើនប៉ុន្តែនេះខ្ញុំយកក្នុងន័យថ្ងៃនោះណាហ្នឹងហើយយកន័យក្នុងន័យធម៌និយាយហ្នឹងទៅណាហ្នឹងហើយបរោះប្រែថាអ្នកចូលដេកមុនគេហ្នឹងក៏មានបរៈនិងសីធាតហ្នឹងទៅបរោះអ្នកញ៉ាំងរតីខ្លួនឯងឲ្យពេញទៅញ៉ាំងមនោរថខ្លួនឯងឲ្យពេញហ្នឹងទៅអ្នកដែលដេកលើគេអញ្ចឹងទៅមានច្រើនណាស់វឹកហាក់ហ្នឹងញ៉ាំងឲ្យមានដាបៃតាឲ្យពេញហ្នឹងហើយអញ្ចឹងតាមសំគួរនរៈហ្នឹងក៏ដូចគ្នាស្មើនឹងពាក្យបរោះដែរតោះនេះអញ្ចឹងនរៈប្រែថាអ្នកនាំអ្នកនាំទៅណាទៅបើពុទ្ធដឹងនាំទៅសួរនិព្វានហើយណែអញ្ចឹងអត្ថសេចក្តីនៃភាសាបាលីហ្នឹងវាជាប់នៅក្នុងជាប់សេចក្តីនៅក្នុងហ្នឹងមករឿងខ្លះបើយើងអត់ចេះនិរតតិហ្នឹងទេដូចលោកគ្រូថាអញ្ចឹងណាយើងអត់យល់នៃសំដៅដល់របស់គេទេប្រែមកឆ្កុយអញ្ចឹងទៅយើងអត់បាននឹកដល់សេចក្តីដែលលោកសំដៅដល់ពិតប្រាកដទេតែពេលយើងយល់ហ្នឹងយល់ឆ្ងាញ់យើងដឹងបែងចែកដាច់ហ្មងបរោះនឹងប្រែថាប្រពុតក៏មកក៏បានយកពុតគឺអ្នកដូចខ្ញុំនិយាយមិញអញ្ចឹងហ្នឹងហើយអញ្ចឹងប្រពុតឈ្មោះថាមហាបរោះបរោះអាជាណីហ៎លោកប្រើពាក្យបរោះគឺប្រពុតហ្នឹងហើយបរោះអាជាណីអញ្ចឹងតាមសំគួរហើយមិនមែនយើងបរោះទាំងអស់នេះឈ្មោះថាអាជាណីទេតើតែព្រះអរហន្តឃើញយើងប្រែមកនៃសំដៅដល់យើងយល់ដល់នៃសំដៅដល់របស់លោកហើយតែអត់រៀននិរតតិអត់យល់ស័ព្ទនីមួយៗហ្នឹងទេយល់ធម៌អត់ដាច់ទេអញ្ចឹងណាអញ្ចឹងមកត្រូវការរៀនបាលីហ្នឹងបាលីហ្នឹងមានរឿងត្រូវនិយាយច្រើនណាមែនតើរៀនតែបាលីបើពយល់ពាក្យឆ្ងាញ់ហ្មងនៅក្នុងហ្នឹងហើយធម៌ហ្នឹងវាលោតចេញនៅក្នុងពាក្យហ្នឹងតែហ្មងចានរៈមិញអញ្ចឹងពុរិស័កមិញអញ្ចឹងសារណៈមិញអញ្ចឹងមិនចង់និយាយធម៌មួយក្រែហ្នឹងពាក្យមួយម៉ាត់ហ្នឹងសំដែងធម៌មួយក្រែក៏បានដែរតោះនេះហ្នឹងហើយហ្នឹងហើយបើយើងអត់ចេះនិរោធអត់ចេះអីយើងនិយាយតែមួយម៉ាត់ឆ្កុយបើថាទីពឹងយើងនឹកដល់រឿងស្អីណាដាក់ព្រះលើហឹងអញ្ចឹងទៅឲ្យព្រះអង្គជួយរោស៊ីអញ្ចឹងទៅសូត្រមន្តអាគមគាថាអីអញ្ចឹងឃើញទេវាធ្វើឲ្យការយល់ផ្សេងទៅព្រោះយើងប្រែថាទីពឹងយើងត្រូវពឹងផ្អែកមិនត្រូវបន់ខ្មែរយើងមិនបន់អញ្ចឹងអង្គុយតែបន់ហ្នឹងឃើញទេអញ្ចឹងយើងអត់យល់ដល់នៃសំដៅដល់របស់លោកពិតប្រាកដពាក្យខ្លះលាក់គេហៅថាពាក្យដែលប្រែចេញមកជាការប្រែឲ្យស្ដាប់បានប៉ុន្តែន័យរបស់លោកមិនមែនអញ្ចឹងទេគេថាពហេលីណាគេត្រូវការនិយាយច្រើនបាលីនៅបើចង់យល់ហែកញែកពាក្យហ្នឹងរៀនអត់ទៅមុខ ចឹងយើងរៀនត្រុសត្រុសត្រុសសិនហ្នឹងហើយហ្នឹងហើយដឹងក្បួនវេយ្យាករណ៍អីចឹងទៅចាំយើងទៅប្រែហើយញែកមួយមួយ អើយសង្ខាសង្ខាសង្ខាវិវៈបណ្ដរាំងសង្ខបណ្ដរាំងខៃរាំងខៃរាំងរីទឹកដោះស្រស់បណ្ដរាំងដោះសសង្សង្អេវៈ សង្ខាំង សង្ខាង អ៊ីវៈ សង្ខាងអ៊ីវៈបីដូចជាសាងសង្សង្ខបណ្ដរាំងឈ្មោះសង្ខបណ្ដរាំងខៃរាំងរីទឹកដោះស្រស់សង្ខបណ្ដរាំងសពុសាមួយទៀតអ្នករោរិជនអ្នករោរិជនសីហោអ៊ីវៈបីដូចជាសត្វសីហៈនរៈសីសីអឺនរៈសីហោឈ្មោះនរៈសីហោនរៈសីហោនរៈដូចជាសត្វសីហៈ បាទនរៈដូចជាសត្វសីសីហៈហឹមបាទពាក្យនរៈនឹងមួយពាក្យសីហៈនឹងមួយសីហៈក៏ប្រែថាប្រពុតដែរណាសីបាទប្រពុតជាសីហៈសឹងសីហៈប្រែថាម៉េចនេះប្រែថាខ្លាប្រពុតជាខ្លាមែនទេ គាត់ន័យថាអើយអំណាច ស្ដេចសត្វហើយយើងយើងយើងប្រែពាក្យយល់អត់ដាច់ទេសីហៈមកពីអីបល័យយើងត្រូវសួរអញ្ចឹងណាមកពីហឹង្សធាតុអបច្ច័យហឹង្សាប្រែថាម៉េចអាបៀតបៀនអញ្ចឹងបើសត្វសីហៈវាបៀតបៀននៅមរឹកតែប្រពុតដែលយកថាប្រពុតគឺបៀតបៀននៅកេកិលេសឃើញទេនេះនៃអញ្ចឹង ចឹងមកពីសីធាតុ ហឹង្សធាតុអបច្ច័យ សង្សធាតុ ណាធ្វើហឹង្សាជាមួយកិលេសណាប្រពុតណាសីហៈហ្នឹងឃើញឃើញល្អហើយរៀនបល័យយើងយល់ដល់អឺធាតុបច្ច័យដែលលោកហែកពាក្យញែកពាក្យយ៉ាងម៉េចចាំបានយើងរៀនញែកពាក្យទៅយល់ដាច់តែអញ្ចឹងទៅយើងអង្គុយប្រែពាក្យយើងអង្គុយស្មានណាអូប្រពុតដូចសីហៈចេះចេះអង្គអាចអីអញ្ចឹងទៅតែវាអត់វាអត់ចំន័យអញ្ចឹងណាប្រែថាអ្នកអង្គអាចហ្នឹងឯងសីហៈប្រែថាអ្នកអង្គអាចក្លាហានក្លាហានក្នុងទីនេះគឺអ្នកប្រយុទ្ធប្រឆាំងជាមួយកិកិលេសអាពាក្យព្រះអង្គម៉ាត់ម៉ាត់សុទ្ធតែសកត់កិលេសទាំងអស់មែនទេណាយើងមករៀនយើងដឹងហើយអ្នកមករៀនស្គាល់ហើយប្រពុតនឹងមិនមិនមែនជាប្រពុតដែលអង្គុយបន់ស្រន់ទេគឺធ្វើចេញពីការធ្វើមកអញ្ចឹងណាគឺបៀតបៀននៅកិកិលេសហ្នឹងគឺសីហៈដែរពាក្យរបស់សីហៈអញ្ចឹងយើងមិនមែនអង្គុយទៅប្រែថាសីហៈហ្នឹងគឺសត្វខ្លាសត្វតោហ្នឹងទេមិនមែនអង្គុយប្រែតែអញ្ចឹងណាតាមសំគួរអញ្ចឹងដល់ម៉ោង តែគេដល់ពេលមកតាមដល់អេតកៈតែអានអក្សរក្រិចតែតាមទៅគ្នា តែចេះយើងប៉ុណ្ណឹងណាតាមម៉ោងតាពុទ្ធាយោខាលិតោទោសោពុន្ធោខមតតាំងមណាធម្មេយោខាលិតោទោសោធម្មោខមតតាំងមណាសង្ឃេយោខាលិតោសង្ឃោខមតតាំងមណាសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខបានសេចក្តីតុងទៅដែលដល់ហើយនៅភ័យសូមឲ្យជាសន្តិដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសន្តិសេចក្តីសោកទៅអ